មូលហេតុដែលធ្វើឲ្យអ្នកឈឺសន្លាក់ក៏ដូចជាវិធីព្យាបាលផងដែរភាពចុះខ្សោយរបស់សន្លាក់គឺកើតឡើងទៅតាមវ័យរបស់អ្នកជាពិសេសគឺចាប់ពីវ័យ50ឆ្នាំឡើងទៅឬក៏ក្រោយពីពេលដែលស្ត្រីអស់រដូវហើយជាទូទៅគឺស្ត្រីមានភាពប្រឈមជាងច្រើនជាងបុរសរហូតដល់20ទៅ 30% ឯណោះអាការៈឈឺសន្លាក់គឺអាចបណ្ដាលឲ្យសន្លាក់របស់អ្នកចុះខ្សោយហើយមានការឈឺចាប់ដែលធ្វើឲ្យឆ្អឹងរបស់អ្នកទន់និងសឹករិចរិលផងដែរសន្លាក់ភាគច្រើនគឺកើតមាននៅលើក្បាលជង្គង់ត្រគាកឆ្អឹងខ្នងនិងកជាដើមការឈឺសន្លាក់នេះគឺអាចធ្វើឲ្យប៉ះពាល់ទៅលើចលនារបស់អ្នកដែលមិនអាចឲ្យអ្នកធ្វើការបត់បែនឬក៏អង្គុយបានតាមចិត្តនោះឡើយភាគច្រើននៃការឈឺសន្លាក់គឺកើតមាននៅពេលដែលអាកាសធាតុចាប់ផ្ដើមចុះត្រជាក់ហើយដើម្បីព្យាបាលវានោះគឺខ្ញុំបាទនឹងជម្រាបជូនលោកនាងឲ្យបានជ្រាបចំនួន3ចំណុចដែលទី1គឺការធ្វើលំហាត់ប្រាណការធ្វើលំហាត់ប្រាណគឺអាចជួយឲ្យសាច់ដុំរបស់អ្នកមានចលនាហើយធ្វើឲ្យសន្លាក់របស់អ្នកមានភាពរឹងមាំអ្វីដែលសំខាន់នោះគឺអ្នកក៏អាចលេងកីឡាមួយចំនួនផងដែរដើម្បីជាការកម្ដៅសាច់ដុំហើយធ្វើឲ្យសន្លាក់របស់អ្នកមានចលនាល្អប្រសើរទី2គឺអ្នកមិនគួរធ្វើការលើករបស់របរអ្វីដែលធ្ងន់ធ្ងន់ឬក៏ឈរនឹងអង្គុយយូរយូរនោះឡើយដើម្បីដោះស្រាយទៅបញ្ហានេះគឺអ្នកគួរតែបដូរមកសំដុកជើងឲ្យត្រង់ពី15ទៅ20នាទីហើយធ្វើការងារស្រាលស្រាលផ្សេងផ្សេងទៀតដើម្បីឲ្យសន្លាក់របស់អ្នកមានចលនាទី3ចុងក្រោយនោះគឺការស្អំទឹកក្តៅត្រង់កន្លែងដែលកំពុងឈឺឬក៏លាបថ្នាំដើម្បីបំបាត់វាតែម្ដង